ស្វាគមន៍និងសួស្តីអ្នកនរគ្នាជួបគ្នាម្ដងទៀតហើយជាមួយ Tronsmart សូមបញ្ជាក់ថា Tronsmart គឺជាក្រុមហ៊ុនរបស់អាមេរិកដែលបានផលិតកាសនិង keyboard សម្រាប់កុំព្យូទ័រនិងគ្រឿងអេឡិចត្រូនិកផ្សេងទៀតសម្រាប់ទូរស័ព្ទដៃតែអ្វីដែលក្រុមហ៊ុននេះយកចិត្តទុកដាក់បំផុតនោះគឺផ្នែកសំឡេងមានន័យថាវាផ្ដោតទៅលើកាសនិងឧបករណ៍បំពងសំឡេងផ្សេងៗឬអាចនិយាយបានថា speaker ចល័តពេលនេះខ្ញុំសូមបង្ហាញពី Tronsmart Element 40 Plus គឺជាកូនបាស 40W របស់ Tronsmart ពេលទិញមកយើងទទួលបានធានាសៀវភៅណែនាំខ្សែ 3.5 mm ខ្សែ USB Type C និងជាចុងក្រោយគឺ speaker ចំពោះរាងរើកម្ពស់កម្ពស់និងរចនាបថវិញគឺមិនធាត់ដូចជ្រូកទេមើលទៅមានទំហំរាងរើដូចដុំឥដ្ឋចឹងបញ្ជាក់មិនមែនឥដ្ឋនេះទេនេះគឺឥដ្ឋ six pack speaker នេះមានរាងចតុកោណកែងនិងមានទទឹង 8.3 សង់ទីម៉ែត្រនិងបណ្ដោយ20សង់ទីម៉ែត្រនិងទម្ងន់ជិត700ក្រាមឯណោះលក្ខណៈពិសេសរបស់ speaker នេះគឺផ្ដោតសំខាន់ទៅលើភាពរឹងមាំផ្នែកខាងមុខនៃ speaker នេះជាបន្ទះសំណាញ់ដែលមានស៊ុមជ័ររឹងព័ទ្ធជុំវិញមួយជុំសងខាងហើយជ័រប្រភេទស៊ីលីកូនដេញព័ទ្ធជុំវិញពីក្នុងមួយតង់ទៀតដែលធ្វើឲ្យ speaker នេះអណ្ដែតទឹកបាន speaker នេះបានបំពាក់មកជាមួយនឹងប្រព័ន្ធការពារទឹកដីធូលីកម្រិត IPX7 អញ្ចឹងចំពោះដីផុកធូលីនិងទឹកត្រឹមលិចចូល1ម៉ែត្រអីបានកន្លះម៉ោងប៉ុន្តែអ្វីដែលពិសេសជាងនេះទៅទៀតនោះគឺវាចាហែលទឹកមិនលិចទេចឹងកុំព្រួយពីការលិចចូលក្នុងទឹកអីដាក់វាឲ្យហែលចោលក៏បានដែរប៉ុន្តែប្រយ័ត្នតែវាហែលតាមទឹកហូរទៅគឺបានហើយគ្មានប្រព័ន្ធឲ្យវាហែលមកវិញទេមានតែដើររកតាមសម្រួលទៅក្បែរនេះមានកែងទំពក់មួយសម្រាប់ទាក់ជាមួយនឹងខ្សែងាយស្រួលយកតាមខ្លួនផ្នែកខាងលើនៃ speaker នេះមានប៊ូតុងចំនួន6រួមមានប៊ូតុងបន្ថែមសំឡេងប៊ូតុងបន្ថយសំឡេងប៊ូតុង play ឬ stop ប៊ូតុង M និងប៊ូតុងបិទបើកនិងមានភ្លើង LED ចំនួន3និង NFC មួយទៀតងាកមកមើលផ្នែកខាងក្រោយនៃ speaker នេះវិញមានសន្ទះ passive radiator ធំមួយរីឯខាងលើ passive radiator នេះមានសន្ទះបិទបើកមួយសម្រាប់ការពារទឹកជ្រាបហើយបើកវាមកយើងឃើញមានរុន USB Type C សម្រាប់សាកថ្មរុន TF card និងរុន AUX 3.5 mm សម្រាប់ការភ្ជាប់មាន3របៀបទី1គឺដោតតាម AUX 3.5 mm នេះទី2ភ្ជាប់តាម Bluetooth ទី3គឺតាម NFC ដោយបើក speaker រួចបើក NFC នៅលើទូរស័ព្ទដៃហើយយកមកដាក់លើ logo NFC នៅលើ speaker នេះរួចវានឹងបង្ហាញផ្ទាំងបែបនេះអូខេឥឡូវមកនិយាយពីផ្នែកខាងក្នុងនៃ speaker នេះម្ដង speaker នេះមានកម្លាំងដល់ទៅ 40W គឺ 20W ក្នុងមួយ driver មានទំហំ 53mm និងមានសន្ទះ passive radiator ដ៏ធំមួយនៅផ្នែកខាងក្រោយសម្រាប់កម្រិតសំឡេងនិងសាច់ភ្លេងវាឮច្បាស់ដាច់ស្រឡះល្អនិងបូករួមជាមួយនឹងសន្ទះ passive radiator មួយទៀតធ្វើឲ្យសំឡេងបាសវាបូកបានល្អថែមមួយកម្រិតទៀត speaker នេះបានភ្ជាប់ជាមួយនឹង Bluetooth 5.0 គឺវាធ្វើឲ្យស្ថិរភាពបញ្ជូនសំឡេងល្អមិនត្រឹមតែប៉ុណ្ណោះទេ speaker នេះមានថាមពលថ្ម 6500 mAh អាចចាក់ចម្រៀងបាន15ម៉ោងក្នុងកម្រិតសំឡេង 50% ហើយបានទ្រទ្រង់ដោយ SoundPort Technology ដោយបានបន្ថែមទម្រង់3ប្រភេទសម្រាប់សាច់បាសភ្លេងនិងសំឡេងមួយតង់ទៀតដោយចុចទៅលើប៊ូតុង EQ នេះ1 Extra Bass គឺមិនបង្ហាញភ្លើង LED ទេ2 3D Music គឺបង្ហាញភ្លើងពណ៌បៃតង3 Standard Music ឬធម្មតាវានឹងបង្ហាញភ្លើងពណ៌សហើយមួយវិញទៀតមិនបាច់ឆ្ងល់ទេថាប៊ូតុង Up នេះសម្រាប់ធ្វើអ្វីប៊ូតុងនេះសម្រាប់ធ្វើការ reset speaker ឡើងវិញដែលផ្ដាច់ចេញពីទូរស័ព្ទទាំងអស់ដោយចុចវាឲ្យជាប់រយៈពេល5វិនាទីជាការស្រេចអូខេឥឡូវចូលមកដល់ការធ្វើតេស្តសំឡេងម្ដងមុននឹងធ្វើការតេស្តសំឡេងខ្ញុំសូមស្នើឲ្យអ្នកទាំងអស់គ្នាប្រើកាសជំនួសវិញ
ឥឡូវដល់នាទីចុងក្រោយហើយនេះអាចជា speaker ដ៏ល្អបំផុតមួយសម្រាប់អ្នកចូលចិត្តធ្វើដំណើរដើរលេងចូលចិត្តស្ដាប់ភ្លេងមិនថាចាស់ឬក្មេងអ្នកទាំងគ្នាអាចជាវាយកមកប្រើប្រាស់បាននិងជាចុងក្រោយសូមអរគុណអ្នកទាំងគ្នាសម្រាប់ការតាមដានវីដេអូនេះបើសិនជាមានចម្ងល់សូម comment នៅខាងក្រោមហើយកុំភ្លេចជួយ like និង subscribe ផងអរគុណ